Knong Chambang Boran near Samai, Prebat J. Romanti Prampi, Junjit Kamai, Min Tok Chiran Propetna, Dai Tok Tiang Ni, Rum Tiang Kong Top Chung the Kong, Dandang Ban J. Chumner, Lur Kong Top Jam Chis Tapo, Tam Kas Rao Chiru, Crouch Nam Wipuan Murojat Saprampi, Tok Chambang Kamai near Samai Uncle, Min Provine Mandokinia Te, Propet Tok Tiang Nu, Min Provine P. Daprampi, Term of Paprampi Might, Dai Ak Tok Kong Top Chung Tuk Ban Praman, Dapram Term of Paymuine, Chumla Tok Boran, Lur Prasant Bayon, Kekun Min. ទុកមក20 9ដែលបានបង្ហាញពីភាពអង្អាចក្លាហានរបស់កងទ័ពជើងទឹកនាសម័យព្រះបាទជ័យវរ្ម័នទី7ចម្លាក់ទុករ៉ាន់ខ្មែរនិងទុកភាគីចាមបានឆ្លាក់ជាប់និងចិញ្ចៀងប្រាសាទបាយ័នត្រូវបានបុរាណវិទូបកស្រាយថាជាជ័យជំនះខាងចម្បាំងនាវារបស់ព្រះបាទជ័យវរ្ម័នទី7លើកងទ័ពទឹកចាមនៅក្រោយឆ្នាំ1១៧៧ក៏បីរំលឹកផងដែរថានាសម័យនគរភ្នំពិសេសនៅសតវត្សរ៍ទី5នៃគ្រិស្តសករាជមានអ្នកកំណត់ហេតុចិននិង រាជវង្សអ៊ីភាគខាងត្បូងនៃប្រទេសចិនបានបញ្ជាឲ្យដឹងថាទូកបុរាណខ្មែរមានទំហំពី1.5ទៅ1.8ម៉ែត្រនិងបណ្ដោយប្រហែល20បួនទៅ25ម៉ែត្រទូកបុរាណទាំងនោះមានលក្ខណៈចម្លាក់ជាក្បាលមករជាគ្រុឌមករគ្រោះហង្សឯទូកខ្លះក៏គ្មានចម្លាក់នៅខាងក្បាលឬអ្វីទាំងអស់រីឯនៅកន្លែងភាគខាងក្រោយគេឃើញមានចម្លាក់ជាកន្ទុយនាគឬហង្សជាដើមតាមការស្រាវជ្រាវលើចម្លាក់ទូកបុរាណទាំងនោះយើងអាចដឹងបានថាសម័យអង្គរនៃ ព្រះបាទជ័យវរ្ម័នទី7កងទ័ពជើងទឹកសម្រាប់ការពារបូរណភាពទឹកដីត្រូវបានរៀបចំឡើងយ៉ាងចំណានបំផុតនិងមានក្រឹតក្រមយ៉ាងត្រឹមត្រូវណាស់អ្វីដែលគួរគាត់សម្គាល់គឺក្នុងសម័យព្រះបាទជ័យវរ្ម័នទី7ចម្បាំងទូករវាងកងទ័ពជើងទឹកខ្មែរនិងកងទ័ពចាមត្រូវបានប្រព្រឹត្តនៅតាមដងទន្លេសាបប្រហែលជាមិនឆ្ងាយប៉ុន្មានពីភ្នំក្រំឡើយតំបន់នេះត្រូវបានគេកំណត់ថាជាទ្វារនៃទីក្រុងមហានគរ